cài bẫy nâng chay cho chó đai chìm mất sầm lạnh nâng khnì cà vê lê cây muối miên chay bẫy nâng chay cho chó bàn bọt sạch cha phơi chìm mất phe sập ruộng nâng khnì mình bằng còm hòn trai đọt khnì nâng sơn giá chui khnì xoay đục chìm lấy hà xí đau chập sạch bẫy tương lai pe chập bàn chìm lấy bộ kê tai tại bàn chay khnì xí chay rót ngày đại sẽ cầm một hiệp ní bật chế xã xóm chìm mất phe sập ruộng nâng khnì bật mền tai mình dù bật mán ក្រុមរឿងស្ងួតហួតហែងបានកាត់ឡើងនិងបានគ្របដណ្ដប់ពីពេញវាលស្មៅក្នុងព្រៃនោះបណ្ដាសត្វព្រៃតូចធំកើតក្តីអត់ឃ្លានជាពន់ពេកព្រោះការស្វែងរកចំណីអាហារកាន់តែពិបាកទៅពិបាកទៅពីមួយថ្ងៃទៅមួយថ្ងៃឆ្កែព្រៃនិងឆ្កែចចោអត់អាហារស៊ីអស់ពេលជាច្រើនថ្ងៃជាប់ជាប់គ្នារហូតនៅទីបំផុតដោយឆ្កែព្រៃមិនអាចទ្រាំនឹងភាពស្រែកឃ្លានតទៅទៀតបានក៏លោតទៅខំឆ្កែចចោដែលជាកល្យាណមិត្តរបស់ខ្លួនដោយក្តីស
ត្រង់តែជាពាក្យនិយាយតែប៉ុណ្ណោះហើយវាមិនមាននៅក្នុងវចនានុក្រមរបស់យើងនោះទេពាក្យសបុត្សសច្ចាពេលនិយាយចាញ់ទៅក៏មិនមានរូបរាងអ្វីឡើយសំបីតែស្រមោលក៏មិនមាននោះដែរនិយាយរួចឆ្កែព្រៃក៏ស៊ីឆ្កែចចកជាអាហារដើម្បីបំបត្តិសេចក្តីស្រេកឃ្លាននៅពេលនោះទៅ គិតតែអប់រំក្នុងរឿងនេះគឺគ្មានឡើយពាក្យសបុត្សសច្ចាឬការសន្យារបស់ក្រុមចោតនិងមនុស្សពាល